Save កន្លែងនេះទុកបើសិនជាអ្នកទាំងអស់គ្នាមានគម្រោងចង់ទៅលេងកោះរ៉ុងកន្លែងដែលមានទេសភាពស្អាតបែបហ្នឹងទឹកសមុទ្រថ្លាដូចកញ្ចក់ខ្សាច់វិញសស្គូកន្លែងដែលអ្នកទាំងអស់គ្នាទៅហើយរសាយបាត់អស់ទុកកង្វល់ហ្មងណាគឺមាននៅឆ្នេរ Long Beach កោះរ៉ុងហ្នឹងខ្ញុំបានទៅគេនៅនឹងមួយយប់ប៉ាបន្ទប់គេរៀបចំឡើង clean ហើយស្អាតហ្មងណាបន្ទប់គេស្អាតហើយមានផាសុកភាពទៀតមើលវីដេអូនេះគឺត្រូវហើយព្រោះ resort ហ្នឹងនៅជាប់មាត់ឆ្នេរហ្មងបើបានទៅលេងនឹងហើយកុំភ្លេចជួលម៉ូតូជិះដើម្បីមើលទេសភាពក្នុងភូមិគេផងអ្នកទាំងអស់គ្នាយើងប្រាប់ខាង resort គេទៅគឺខាង resort រៀបចំឲ្យឡើងមួយឈុតហ្មងណាចង់កយកូនទេសភាពថ្ងៃរៀបលិចគឺថានៅមាត់ឆ្នេរនឹងហ្មងល្ងាចឡើងដល់តែបរទេសមកអ៊ូអរពេញនឹងហ្មងណាពេលល្ងាចឡើង dinner ខាងគាត់រៀបចំជាខណៈអាំងសាច់ឲ្យយើងអញ្ចឹងណាសំខាន់បានអង្គុយញ៉ាំមុខមាត់សមុទ្រយប់ឡើងទៀតដោយសារតែពួកខ្ញុំទៅតែពីរនាក់អញ្ចឹងណាគឺខាងគាត់រៀបចំឲ្យឡើង romantic ហ្មងសម្រាប់ខាងណាខ្ញុំអត់ដឹងទេតែបើរឿងឆ្នេរ Long Beach នេះមួយអូយគឺថា10 out of 10កាយ៉ាដែលប្តីខ្ញុំកំពុងតែអូសទៅហ្នឹងណាគឺថាខាង resort គាត់ឲ្យលេង free អញ្ចឹងណាសម្រាប់ខ្ញុំមកទៅហើយចង់ទៅទៀតហ្មងអ្នកទាំងអស់គ្នាអើយភ្លេច save វីដេអូនេះទុកម្នាក់មួយសម្រាប់ទៅលេងថ្ងៃក្រោយ។